បងប្អូនទាំងអស់គ្នាត្រូវការ laptop សម្រាប់រៀន IT លេងហ្គេមនិងការងារទូទៅដែលមានតម្លៃក្រោម800ដុល្លារមែនអត់?នេះគឺជា ASUS TUF A17 CPU AMD Ryzen 7 RAM 8GB Storage 512GB PCIe។ ចំពោះ screen វិញមានទំហំរហូតទៅដល់17.3 inch Full HD refresh rate 144 Hz។ Laptop នេះដែរមាន Windows 11 Home license ចេញពីប្រអប់តែម្ដងភ្ជាប់មកជាមួយ GPU RTX 2050 4G។ ដូចនេះមិនថាការយកទៅសិក្សាឬបំពេញការងារមិនមែនជាបញ្ហាសម្រាប់ ASUS TUF A17 ឡើយ។ Laptop នេះដែរគឺមានតម្លៃត្រឹមតែ729ដុល្លារតែប៉ុណ្ណោះ។សម្រាប់អតិថិជនមកទិញឥឡូវនេះនឹងមានការថែមជូនជាច្រើនដូចជាកាតាប mouse pad, mouse gaming, screen protection 3 in 1 flash 64 GB cleaning kit កាសកង្ហារទ្រ laptop និងមានការចាប់រង្វាន់មួយថែមទៀត។ ទីតាំងហាងស្ថិតនៅលើផ្លូវកម្ពុជាក្រោមកែងស្តុបដីឥនទល់មុខក្រាសាំងសូគីម៉ិច។ សម្រាប់បងប្អូនដែលចង់មកទិញកុំព្យូទ័រអាចទំនាក់ទំនងតាមលេខទូរស័ព្ទ012 86 86 09។ សូមអរគុណដល់អតិថិជនទាំងអស់គ្នាដែលបានគាំទ្រហាង VTech Computer។